គណៈថាភាពលើកយកប្រធានបទមួយនិយាយពីរឿងយោសប់ដោយសារមានបងប្អូនយើងខ្លះជា message មកសួរយោសប់ឃើញចេះយោសប់ឃើញចុះហ្នឹងវាយ៉ាងម៉េចអាត្មាហ្នឹងមិនមែនគ្រូកាត់យោសប់ហើយក៏មិនបានឆ្លើយជាមួយដែរអឺសូមអភ័យទោសផងអើប៉ុន្តែចង់លើកអំពីអឺហើយនាំយោសប់ក្នុងពុទ្ធសាសនានឹងមាន4អឺប៉ុន្តែខ្លះនឹងជឿយោសប់ពីទីយោសប់នឹងជាគោលសម្រាប់មកចាក់ឆ្នោតតែហើយសម្រាប់ថាអឺរឿងវិញចេះទៅទៅរឿងវិញចុះទៅគេជួនកាលទៅទៅសួរគ្រូនេះឲ្យបកយោសប់ឲ្យអីចឹងទៅជួនកាលទៅគោបកត្រូវខ្លះទៅបកខ្លះទៅគោចាក់បដោយខ្លះទៅអីខ្លះទៅអញ្ចឹងអានឹងថ្មថាវាគ្រោះថ្នាក់ដែរបើយើងចេះអឺបដោយតាមយោសប់ហ្នឹងអឺហើយដល់នាំយោសប់មួយលោកហៅថាធ្លាប់ជួបពេលថ្ងៃហ្នឹងបានជួបជាមួយអ្នកនឹងនិយាយជាមួយអ្នកនឹងគិតរឿងហ្នឹងមុននឹងគេងហ្នឹងហើយដល់ពេលចូលទៅក្នុងយោសប់ទៅក៏សាររឺរឿងនឹងមកវិញមកអានឹងជារឿងធម្មតាទេណាតាមក្បួនចិត្តសាស្ត្រប៉ែតក្តីតាមក្បួនពុទ្ធសាសនាក្តីដូចគ្នារឿងដែលយើងធ្លាប់បានធ្វើហើយឬក៏យើងបានជួបជាមួយបុគ្គលនឹងហើយដល់ពេលយប់ទៅក៏សាររឺរឿងនឹងឡើងវិញដូចឧទាហរណ៍ដូចជាគូអញ្ចឹងណាវាស៊ីស្មៅពីថ្ងៃដល់ពេលយប់ឡើងវាទៅពីអៀងវាសើឬអាស្មៅនឹងមកវិញអញ្ចឹងទៅហើយជារឿងធម្មតាទេអាហ្នឹងមិនមានអឺថាអូរឿងនឹងវាអក្រក់អញ្ចេះអក្រក់អញ្ចោះអត់ទេអឺទី2គឺធាតមិនស្មើគ្នាឧទាហរណ៍អ្នកខ្លះឈឺអញ្ចឹងទៅអ្នកខ្លះក្តៅខ្លួនអញ្ចឹងទៅអ្នកខ្លះគេងសកត់ដៃសកត់ជើងអញ្ចឹងទៅហើយយប់ឡើងទៅក៏ឃើញយោសប់ដូចខ្មោចដេញឆ្កែដេញសត្វអីអញ្ចឹងទៅអឺអញ្ចឹងជារឿងធម្មតាទេអាហ្នឹងដោយសារអឺរាងកាយយើងវាមិនបានមានសុខភាពល្អក៏វាអាចនាំឲ្យមានយោសប់ដែរអឺអាហ្នឹងវាតកតងនឹងសុខភាពផ្លូវកាយជាពិសេសអឺក៏អាចនាំឲ្យយោសប់ដែរអញ្ចឹងគេងសម្រាកសម្រានអីក៏ពាក្យឲ្យរៀបចំកន្លែងឲ្យបានត្រឹមត្រូវអឺរក្សាសុខភាពដុសធ្មេញឲ្យបានស្អាតទៅហើយមុននឹងគេងហ្នឹងក៏រៀបចំចិត្តគំនិតហ្នឹងឲ្យបានស្លាស់ស្លុំទៅកុំគេងទាំងមូលមកក្តៅក្រហាយអឺអាហ្នឹងយើងបើយោសប់ក៏យោសប់ល្អដែរបើមិនសូវយោសប់ឃើញនឹងខកអត់ទេអឺមួយទៀតហេតុដែលនាំមកយោសប់ដែរទី3លោកហៅថាអមនុស្សបណ្ដាលអាហ្នឹងអាចឆ្ងាយពីក្បួនវិទ្យាសាស្ត្របន្តិចដោយសារយើងមើលមិនឃើញអើហើយវិទ្យាសាស្ត្រហ្នឹងក៏ពិបាកនឹងវាយតម្លៃថាខុសឬក៏ត្រូវហើយក៏គេមិនហ៊ានបដិសេធដែរ
ឧទាហរណ៍ថានៅផ្ទះហ្នឹងមានយើងហៅថាទេវតាដែលថែរក្សានៅផ្ទះហ្នឹងភូមិទេវតាឬក៏យើងហៅថាជានាងផ្ទះអីចឹងទៅឬក៏មានអ្នកណាដែលគេនៅក្បែរនឹងជាអមនុស្សជាខ្មោចជាអីចឹងទៅអាចគេស្រឡាញ់យើងអាចគេស្អប់យើងបើគេស្រឡាញ់គេអាចឲ្យយល់សពឃើញល្អល្អឃើញផ្កាឃើញសួនឃើញហោះហើរដើរលើមេឃឃើញអីឃើញអីចឹងទៅបើវាគ្មានពិតប្រាកដអីទេវាអាចពិតខ្លះដែរតិចតួចចឹងទៅតាមដែលយើងមានបុណ្យដែលថាឲ្យគេប្រាប់ថារឿងនឹងវាកើតឡើងចឹងទៅក៏គេឲ្យឃើញចឹងទៅប៉ុន្តែកុំជឿពេកវាព្រោះវាមិនប្រកបទេក្នុងធម៌ហ្នឹងក៏លោកប្រាប់ដែរថាអមនុស្សបណ្ដាលហ្នឹងជាទេវតាជាខ្មោចអីចឹងទៅគេបណ្ដាលឲ្យយើងឃើញនេះឃើញនោះឬក៏យល់សពឃើញចេះឃើញចុះអីចឹងទៅបើគេស្រឡាញ់យើងគេឲ្យយើងយល់សពឃើញល្អជួនកាលគេស្អប់យើងមានក្នុងរឿងមួយនោះបរិជាស្រឡាញ់លោកមួយអង្គហ្នឹងហើយប្រទេវតានោះស្អប់លោកហ្នឹងស្អប់លោកហ្នឹងទៅទៅវាពិបាកគេរដូចថាគេត្រូវចុះមកគេឃើញលោកគេពិបាកអ្នកមិនជ្រះថ្លាហ្នឹងពិបាកមកចុះពីលើមកណេញណោមកូនចៅអីចឹងគេចង់កំចាត់លោកចោលគេឲ្យគេទៅបយោសពលោកថាព្រះជា7ថ្ងៃទៀតសោយទីវង្គតហើយលោកណេះនឹកឃើញតែយោសពឃើញព្រះជាសគុត7ថ្ងៃទៅប្រាប់ព្រះជាថាព្រះជានោះភ័យចង់ងាប់ចង់ហួសធ្វើបន់បន់ស្រន់ធ្វើម៉េចឲ្យទៅរស់វិញចឹងទៅអាហួស7ថ្ងៃទៅវាមិនស្លាប់ណាវាមិនស្លាប់លឿនព្រះជានោះខឹងលោកនឹងក៏ចាប់លោកយកទៅសម្លាប់ចោលទៅអានឹងដោយសារជឿយោសពពេកនេះគ្រោះថ្នាក់ដល់ជីវិតទៅលោកហ្នឹងអានេះឧទាហរណ៍ថាយើងធ្វើបុណ្យធ្វើទានមកពីវត្តពីវាចូលបុណ្យធ្វើអំពើល្អចែកទានអ្នកក្រីក្រចែកសភៅសិស្សចែកអីធ្វើអំពើល្អហ្នឹងត្រឡប់មកវិញយើងជូនបុណ្យអ្នកផ្ទះអ្នកឪពុកម្ដាយជូនបុណ្យភរិយាស្វាមីកូនចៅអីចឹងទៅហើយជូនបុណ្យដល់ទេវតាដែលថែរក្សានៅផ្ទះនៅសំបែងនឹងផងទៅណាឲ្យអនុមោទនាបុណ្យរបស់ខ្ញុំសំដែងការរាប់អានស្រឡាញ់គ្នាមិនបើសិនជាយើងនិយាយឲ្យស្រួលទៅឧទាហរណ៍ទៅយើងនៅក្បែរផ្ទះគ្នាអញ្ចឹងយើងអាសាហុចទៅក៏គេអាសាហុចមកយើងរាប់អានគេក៏គេក៏រាប់អានយើងយើងយកចិត្តទុកដាក់ថែរក្សាគេក៏គេថែរក្សាយើងយ៉ាងណាអមនុស្សនឹងដែលយើងមើលមិនឃើញហើយអ្នកខ្លះមិនជឿនឹងក៏មិនជឿដែរចាស់អាត្មាមិនហ៊ានបង្ខំទេប៉ុន្តែក្នុងទស្សនៈក្នុងពុទ្ធសាសនាក្តីប្រមាញ់សាសនាក្តីនឹងក៏មានដែរប៉ុន្តែក៏មិនឲ្យទៅពឹងពោហោពឹងផ្អែកបន់ស្រន់ឲ្យគេរកសុខមកឲ្យយើងនោះមិនទេមិនទេសម័យព្រះនឹងទេវតានឹងកើតទុកដូចតែមនុស្សដែរដល់ពេលកើតទុកមិនដឹងទៅពឹងពីណាមិនមែនទេវតាទុយតាអីទេប្រអិនស្មានលើករឿងនឹងតិចទេចុះប្រអិនកលេចមើលខ្លួនឯងអឺអញចិត្តងប់ហើយចិត្តងប់នឹងដោយសាររឿងឃើញរឿងសម្បល់ខ្លួនឯងនឹងគោស្អាប់ទៅខោអាវនឹងក៏ដូចមិនស្រស់បោះហើយញើសក្លៀកនឹងក៏ចេញមកទៅគាត់នឹកឃើញអូអញចិត្តងប់ហើយ
ហើយបើអញងាប់ទៅបាត់បង់តំណែងប្អិនអញហើយនឹងធ្វើម៉េចទេភ័យស្លន់ស្លោហ្មងនឹងមែនទេវតាទូចតាចណាតាមព្រៃតាមដបលើដើមឈើអីទេអត់ទេមែនទេវតាទូចតាចអីប្អិនធំគ្រប់គ្រងនៅឋានសួគ៌ជាន់ទី2ភ័យហើយដល់មិនដឹងពឹងពីណារត់មកពឹងព្រះណាពឹងព្រះព្រះអង្គសម្ដែងធម៌លើកទឹកចិត្តពន្យល់ណែនាំទៅស្លាប់នៅតែស្លាប់ព្រោះដល់អាយុឲ្យខាត់មិនបានប៉ុន្តែស្លាប់ភ្លាមហ្នឹងក៏កើតជាប្អិនវិញភ្លាមទៅបរិវារដែលមកជាមួយហ្នឹងមិនទាំងដឹងថាប្អិនហ្នឹងស្លាប់ផងមានតែ2នាក់ឯងដែលដឹងគឺប្អិនខ្លួនឯងអ្នកស្លាប់ហ្នឹងមួយហើយនឹងព្រះសម្មាសម្ពុទ្ធមួយដឹងថាប្អិនហ្នឹងស្លាប់អញ្ចឹងទាំងមនុស្សទាំងទេវតាសុទ្ធតែមានវិបត្តិមានបញ្ហាស្មុគស្មាញនៅប្អិនហ្នឹងក៏ចេះឆ្លោះប្រកែកដើមគ្នាអីចឹងទៅដែរគាត់ថាគេមានការរស់នៅនោះវាមានសេចក្តីសុខច្រើនជាងយើងគេមិនហូបអាហារអីខ្វាក់កខ្វក់ដូចយើងគេរស់នៅអាយុវែងជាងយើងជួនកាលទេវតាខ្លះគឺក៏ល្អទៅជួនកាលទេវតាខ្លះទៅចូលអ្នកនេះចូលអ្នកនោះកាច់ទៅដើម្បីយកសំណែនឲ្យអ្នកស្រុកនឹងយកសំណែនមកសែនទៅខ្លួនឯងក៏រស់នឹងរបស់ដែលគេសែនអញ្ចឹងទៅអានឹងក៏មានអញ្ចឹងទៅហើយទេវតាសមាទិដ្ឋិល្អហ្នឹងក៏មានជួយប្រាប់ណែនាំមនុស្សណាដែលមានគុណធម៌ឲ្យល្អហ្នឹងឲ្យប្រឹងធ្វើអំពើល្អទេវតាអក្រក់ហ្នឹងសំពីមនុស្សណែអក្រក់ទៅក៏ទៅជាទេវតាហ្នឹងក៏នៅតែអក្រក់អញ្ចឹងទៅដែរអញ្ចឹងអឺ3ហ្នឹងអមនុស្សបណ្ដាលហ្នឹង1ហើយនឹងទី4លោកហៅថាពុព្វនិមិត្តពេលនិមិត្តហ្នឹងគេប្រាប់មុនមានមនុស្សមួយចំនួនទូចដែលអាចដឹងរឿងមុនឧទាហរណ៍ថាបនាងសិរិមហាមាយាចាប់មានបុត្រអញ្ចឹងព្រះសិទ្ធត្ថមកចាប់បដិសន្ធិអញ្ចឹងក៏ឃើញជាសត្វតម្រៃសអីអញ្ចឹងមកចាប់បដិសន្ធិដូចជាម្ដាយស្រុកយើងរងៃនឹងអ្នកកូនមកចាប់បដិសន្ធិនឹងឃើញអីអីចឹងតើនឹងថ្មមិនអាចទៅបញ្យល់បានថាវាយ៉ាងម៉េចទេប៉ុន្តែដូចនឹងលោកហៅថាជាពុព្វនិមិត្តដែលព្រះសម្មាសម្ពុទ្ធមុននឹងព្រះអង្គបានត្រាស់ដឹងព្រះអង្គយល់សពឃើញជន់លើសត្វលិមួកភ្នំលិមួកជន់ទៅវាមិនប្រឡាក់អីសោះហើយអត្ថន័យមានន័យថាព្រះអង្គមានលៀបសការៈជ្រើណាស់ពេលត្រាស់ដឹងឡើងហ្នឹងប៉ុន្តែព្រះអង្គមិនជាប់ជំពាក់នឹងលៀបសការៈទាំងអស់ហ្នឹងឯងអានឹងគាត់ថ្មចង់ត្រឡប់មកវិញថាហេតុដែលនាំមកយោសពហ្នឹងវាមាន4ហ្នឹងវាមានរឿងដែលយើងធ្លាប់ជួបវាមានបុគ្គលដែលយើងធ្លាប់ជួបពីមុនមកហើយយប់ឡើងក៏សាកសែតនឹងឡើងវិញដែរអាហ្នឹងវាមិនអត់មានអីទេអាហ្នឹងវាគ្រាន់តែខួរក្បាលហ្នឹងវាសាររើសាររើឯកសារហ្នឹងត្រឡប់មកវិញតែអត់មានល្អអត់មានអាក្រក់អានេះវាមានរំខានយើងដេកពេលយប់នឹងមិនគ្រប់ទៅទៀតផងហើយអានេះធៀបស្មើគ្នាដេកកិនជើងក្តៅខ្លួនឈឺអីចឹងទៅរាងព្រឺរាងអីចឹងទៅក៏នាំឲ្យយល់សពអីចឹងទៅអាហ្នឹងក៏មិនមានអីប៉ះពាល់ក្រក់អីដែរវាអាក្រក់គឺសុខភាពយើងមិនល្អទេ
ចឹងតោះតែយើងថែសារសុខភាពនឹងឲ្យបានល្អតែហើយនេះអមនុស្សបណ្ដាលអើគឺបើគឺយល់សពឃើញល្អទៅគាត់ល្អដែរបើយល់សពឃើញអាក្រក់ទៅគាត់ភ្លេចចោលទៅគាត់យកទៅកាត់លេខឆ្នោតអីវានាំទាំងអន្តរាយទ្រព្យសម្បត្តិហើយគាត់យកទៅសួរពីណាអីវានាំមកគេបោកបានទេយើងឆោតនឹងច្រើនតែគេបោកបានហ្នឹងឯងយល់សពវាយល់សពហើយទៅងើបឡើងវាបាត់ហើយយល់សពហ្នឹងវាគ្មានស្អីយើងចេះតែពំតណោតអាយសពមកតាមមកវិញវាល្មិចអូយសពឃើញគេកាប់ដាច់កខ្ញុំមកយសពឃើញអ្នកដែលខ្ញុំស្រឡាញ់នឹងចាក់ខ្ញុំអីហើយចេះតែយសពវាងើបឡើងវាមានចាក់ណាវាមានដាច់កណាតែយើងចេះតែស្ពាយអារឿងនឹងមកតាមខ្លួននោះវាក្តៅក្រហាយមួយថ្ងៃអត់ប្រយោជន៍អញ្ចឹងតែអញ្ចឹងយសពហើយពុពៈនិមិត្តនេះវាអានឹងសម្រាប់តអ្នកដែលមានបុណ្យខ្ពស់ខ្ពស់ទេយើងនឹងក៏មានអ្នកខ្លះដែរទេវតាអាចប្រាប់ឲ្យមុនដឹងអីអញ្ចឹងដែរប៉ិនកុំឲ្យជឿទាំងស្រុងពេកហើយកុំយកជាមូលដ្ឋាននៃការវាយតម្លៃជីវិតនឹងឬក៏ជាមូលដ្ឋាននៃការចាក់ឆ្នោតអីអញ្ចឹងកុំមិនជារបស់ដែលចាំបាច់ដែលយើងយកមកគិតពិចារណាដល់ប៉ុណ្ណឹងឯងអញ្ចឹងហើយការយល់សប្តិនេះតាមក្បួនវិទ្យាសាស្ត្រវាជារឿងនាំរំខានការដេកលក់វិញឯងហើយនៅក្នុងពុទ្ធសាសនាដូចគ្នាមនុស្សដែលមានកិលេសហេយោសពមនុស្សដែលអស់កិលេសលោកលែងយោសពហើយព្រះសម្មាសម្ពុទ្ធព្រះអរហន្តឯងលោកលែងយោសពហើយយោសពនោះវាគ្រាន់តែជាយោសពតែវាមានរឿងស្អីបើនៅក្នុងធម៌ភាសាធម៌បច្ចេកទេសក្នុងធម៌លោកហៅសុពិណមនោទ្វារវិថីមានន័យថាចិត្តនឹងយោសពហើយអារម្មណ៍នៅក្នុងនោះវាអត់ពិតអត់ប្រកបអីទេហើយសម្រាប់តែមនុស្សមានកិលេសយើងដូចយើងរាល់គ្នាដែលមានមនុស្សដែលអស់កិលេសគេមិនយល់សពដូចយើងឯងអញ្ចឹងបើយល់សពវាសពល្អហើយបើយើងចង់បានឲ្យចិត្តត្រជាក់គេនឹងបានលក់ស្រួលអត់សូវមានយល់សពហើយបើយល់សពយល់សពល្អតើឡាយើងឧស្សាហ៍ចម្រើនមេត្តាចិត្តកុំមួម៉ៅក្តៅក្រហាយកុំបបាក់ចិត្តកុំស្មុគស្មាញមុននឹងគេនឹងគុណនឹករលឹកដល់គុណមេត្តាបិតាគ្រូឧបជាយាចារថ្វាយបង្គំរតនត្រ័យផ្សាយមេត្តាទៅសូមឲ្យផ្សាយមេត្តាឲ្យខ្លួនឯងមុនហ្នឹងបើនៅក្នុងធម៌មេត្តាភាវនាហ្នឹងអហង្គសុខិតោហោមិនិតទុខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអញ្ចឹងហើយហើយផ្សាយមេត្តាចិត្តហ្នឹងដល់សពសត្វទាំងអស់អាហ្នឹងយើងគេងទៅលក់ស្រួលវាមិនសម្មេមសម្មាមមិនស្មុកស្មាញអីច្រើនណាថាភ្ជាប់រឿងហ្នឹងរឿងផ្សាយមេត្តាបន្តិចទៅចុះមេត្តាភាវនាភាសាធម៌ហ្នឹងណាបើភាសាយើងសាមញ្ញមានន័យថាចម្រើនភាពត្រជាក់ត្រជុំចម្រើនសេចក្តីស្រឡាញ់ការចម្រើនហ្នឹងខ្លីទេពាក្យហ្នឹងអហង្គសុខខិតោហោមិនិតតោនេះតោនិតទុកខោអហង្គសុខិតោហោមិនិតទុកខោមានន័យថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខតិចស្ងប់ស្រាលក្នុងចិត្តនឹងតែមិនស្មុគស្មាញទេអញ្ចឹងយើងផ្សាយមេត្តាឲ្យខ្លួនឯងហើយផ្សាយមេត្តាដល់សពសត្វទាំងអស់សូមឲ្យសពសត្វទាំងអស់
មានសេចក្តីសុខរួចផុតពីទុក្ខអញ្ចឹងណាអញ្ចឹងយើងនឹងតិចយើងខ្លាយជាមនុស្សទឹកហើយអ្នកដែលជុំវិញខ្លួនមកប្រស្រ័យទឹកនឹងក៏បានតិចដែរអញ្ចឹងគេទៅក៏លក់ស្រួលវាយោសពវាយោសពល្អបើងើបវិញក៏ស្រឡះស្រលំអត់ធីងធូងគេវាស្កប់ហើយវាសម្បុលវិញវាស្អាតមុខវាញឹមក៏វាស្រស់ហើយបើមនុស្សក៏វាស្រឡាញ់គេចូលចិត្តអើបើទេវតាក៏ថែរក្សាឲ្យខ្មោចក៏តាមដែរខ្មោចតាមហ្នឹងតាមជួយមើលថែរក្សាយើងឲ្យសារយើងជាមនុស្សល្អមានចិត្តត្រជាក់ហ្នឹងទេអញ្ចឹងអានហ្នឹងគេហៅអានិសង្សនៃការចម្រើនសេចក្តីស្រឡាញ់ចម្រើនមេត្តាហ្នឹងអញ្ចឹងស្មាគាត់ណាចូលរួមប៉ុណ្្នឹងទេថាបើយល់សពយល់សពអីក៏យល់សពទៅល្អក៏ល្អទៅអាក្រក់ក៏អាក្រក់ទៅហើយផ្លិចទៅហើយងើបឡើងធ្វើការធ្វើងារទៅកុំលវលរឿងចាក់ឆ្នោតកុំលវលរឿងគិតថាយូយោសពអក្រក់យោសពល្អវាចប់បាត់ហើយល្អក៏ដោយអក្រក់ក៏ដោយសម្រាប់តែមនុស្សមានកិលេសរីយោសពនេះអត់កិលេសអត់យោសពទេ